ព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតទ្រង់ឡើងសោយរាជ្យសម្បត្តិក្នុងឆ្នាំ1956ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវរចរណរិទ្ធនរោត្តមសុធារតនិងសម្តេចខត្តិយៈកល្យាណរាជសុដាភគវតីនរោត្តមហង្ការាព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ1920នឹងព្រះអង្គម្ចាស់សត្រីនៃកោសុមនារីរតន៍ជាព្រះរាជបុត្រីនៃព្រះបាទសម្តេចព្រះជីវវត្តមនីវងព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតត្រូវបានជ្រើសតាំងថ្វាយសោយរាជ្យសម្បត្តិបន្តពីព្រះរាជកិច្ចបន្តឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ1935មុនពេលឡើងសោយរាជ្យសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជ្យសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិច្រើនលើហើយមានព្រះសម្បញ្ញៈទទួលការខុសត្រូវលើព្រះអង្គក្នុងវេលាព្រះរាជប្រយោជន៍នៃព្រះអង្គទ្រង់ស្ដេចយកវែងរកឯករាជ្យបូជាដល់ជា